ខ្វល់ខ្វាយច្រើនខាត់ពេលច្រើនអតីតជាយានបច្ចុប្បន្នជាស្ពានអនាគតជាត្រ័យគ្រប់យ៉ាងនឹងដើរទៅមុខស្របគ្នាសូមឲ្យតែយើងអាចដេសាលំនឹងជីវិតខ្លួនឯងបានរាល់ថ្ងៃសិនចុះរាល់យប់មុនពេលបិទភ្នែកគេងសូមគិតខ្លះថារាល់យប់មុនពេលបិទភ្នែកគេងសូមគិតខ្លះផងថាស្អែកឡើងមានអ្វីខ្លះដែលយើងត្រូវធ្វើអ្វីខ្លះសំខាន់ត្រូវធ្វើមុនហើយអ្វីខ្លះដែលត្រូវធ្វើបន្តបន្ទាប់គ្នា បើមិនគិតថាស្អែកត្រូវធ្វើអ្វីខ្លះទេនោះថ្ងៃស្អែកនឹងមានសំណួរថាតើថ្ងៃនេះបានអ្វីធ្វើខ្លះវាគួរតែសួរថាតើថ្ងៃនេះភ្លេចធ្វើអ្វីខ្លះឬអ្វីខ្លះទៅណោដែលធ្វើមិនទាន់រួចរាល់រឿងដែលកន្លងទៅហើយយកមកគិតក៏អត់ប្រយោជន៍វានាំតែខូចខាតសុខភាពអត់អន់ពើមនុស្សដែលមានគោលដៅគឺជាមនុស្សដែលមិនងាយនឹងអស់កម្លាំងព្រោះបើកម្លាំងកាយហត់នឿយ ក៏នៅមានកម្លាំងចិត្តដើម្បីបន្តឬបើទោះបីជាពេលខ្លះហត់នឿយទាំងកាយនិងចិត្តក៏គេមិនព្រមបបងចោលដែលងាយងាយនោះដែរជីវិតយើងត្រូវដើរទៅរកគោលដៅជានិច្ចហើយដើរទៅមុខជាមួយក្តីស្រមៃនិងធម៌ពលនៃការជឿជាក់ជានិច្ចរៀនមិនដោះគ្រាប់ពូជនៃក្តីសង្ឃឹមឲ្យលូតលាស់ឡើងនៅក្នុងចិត្តជានិច្ចមនុស្សយើងបើអត់អាហារអាចនឹងនៅតស៊ូរស់បានមួយរយៈទៀតប៉ុន្តែបើអត់សង្ឃឹមហើយពិបាកនឹងចង់រស់ណាស់ មនុស្សដែលគ្មានសង្ឃឹមក្នុងជីវិតគិតឃើញផ្លូវតែម្យ៉ាងគត់គឺបញ្ចប់ជីវិតរបស់ខ្លួនឯងព្រោះគេចង់គិតវេះពីការទទួលខុសត្រូវលើជីវិតបន្តទៀតបើដល់ម៉ោងសម្រាកហើយក៏ត្រូវឆាប់សម្រាកយកកម្លាំងទៅហើយសូមសម្រាកជាមួយនឹងអារម្មណ៍នឹកគិតដល់រឿងល្អៗដែលយើងធ្លាប់បានធ្វើធ្លាប់បានទទួលធ្លាប់បានជួបបើនៅមានថ្ងៃស្អែកសម្រាប់យើងសូមភ្ញាក់ឡើងមកជាមួយអារម្មណ៍ល្អៗព្រោះថ្ងៃថ្មីគឺជាជីវិតថ្មីម
ហើយយើងត្រូវតែរៀនរស់នៅជាមួយនឹងការគិតមួយចំហានដែលនឹងកើតឡើងសូមកុំភ័យខ្លាចក្នុងការកំណត់គោលដៅជីវិតធំឬក្តីសុបិនដ៏វែងឆ្ងាយរបស់យើងជើងមេឃគឺមាននៅតែត្រឹមណាដែលយើងមើលឃើញហើយក៏មិនមាននរណាម្នាក់ធ្លាប់បានឃើញជើងមេឃពិតប្រាកដសូម្បីតែម្ដង ដើរទៅមុខមួយជំហានគិតមួយជំហានព្រោះថាដរាបណាយើងនៅតែឈានដើរទៅមុខនោះគោលដៅនឹងខិតមុខជិតយើងជានិច្ច Subscribe KNN Share for more.